ตากรรมกรปนมาเนี่ยบานสลับบัดบองชีวิตในปีสังสองกิลาทานในกาตาในปีได้ยังในยีปีการประกวดบาตอดปีพบโลกฟีฟาเวิลด์คัพปีปอนมาภายปีเนี่ยสลายวิสัยบาตอดฉบับจิมินอารอมรุมเพิ่มปนเป๊กปนแต่ในปีคราวในการเรียบจำปฏิการดอชานีก็มีเรื่องซอกสังเวชพองได้คือการสลับระบบกรรมกรจิจารเนี่ยในปีสังสองกิลาทันมวยนี้ย้อนแต่ตามต้นนี้บ้านบางหางท่ามีกรรมกรจำหน้าสกปรกปนเนี่ยบ้านบัดบองชีวิตปีสังสองกิลาทันจับตังปิชนำปีปอนดอบกรอยกาประกาศระบบกาตาตัวบ้านสุดเฟอร์เชียมจับเตี้ยหรือจอมปฏิกาบนขับปีปอนมาภายปีนี้ตัวเชียอย่างนี้ก็ได้รถทับิบากาตาบ้านใหญ่ท่าจำนวนเนี่ยสลับสรบมีนติจึงนิตีតើមានកម្មករប៉ុន្មានអ្នកឲ្យប្រកាសទៅដែលស្លាប់នៅពេលសាងសង់កិលាឋាននៅក្នុងប្រទេសមួយនេះបើយោងទៅតាមរបាយការណ៍របស់រដ្ឋាភិបាលកាតាគឺមានកម្មករតែ37អ្នកតែប៉ុណ្ណោះបានស្លាប់នៅពេលសាងសង់កិលាឋាននេះបើគិតចាប់តាំងពីឆ្នាំ2014រហូតដល់ឆ្នាំ2020ផ្ទុយទៅវិញរបាយការណ៍ជាច្រើនទាត់ចោលការលើកឡើងរបស់រដ្ឋាភិបាលកាតាបើយោងទៅតាមគេហទំព័រ The Guardian កាលពីខែកុម្ភៈឆ្នាំ2021ដោយកត់ត្រាចេញពីស្ថានទូតអន្តរជាតិនានាបានបង្ហាញថាមានកម្មករ 6,500 នាក់មកពីប្រទេសឥណ្ឌាប៉ាគីស្ថាននេប៉ាល់បង់ក្លាដេសនិងស្រីលង្កាបានស្លាប់នៅកាតាដំណើរពេលនិងកាតាប្រកាសថាមានអ្នកស្លាប់ត្រឹមតែ37នាក់តែប៉ុណ្ណោះបើយើងមើលទៅលើប្រភពដតីផ្សេងទៀតបានបង្ហាញថាចំនួនកម្មករចំណាក់ស្រុកដែលស្លាប់សរុបមានច្រើនជាងនេះទៅទៀតដោយសារតែចំនួននេះរាប់តែឥណ្ឌាប៉ាគីស្ថាននេប៉ាល់បង់ក្លាដេសនិងស្រីលង្កាខណៈដែលមិនទាន់រាប់បញ្ចូលនៅកម្មករដែលមកពីហ្វីលីពីននិងកេនយ៉ាដែលមានអ្នកទៅធ្វើជាកម្មករនៅកាតាយ៉ាងច្រើនកកកផងដែរសរុបមកចំនួនអ្នកស្លាប់សរុបនៅកាតានៅតែមិនមានទិន្នន័យជាផ្លូវការតាំងពីទទួលបានសិទ្ធិរៀបចំម្ចាស់ផ្ទះ FIFA World Cup 2022និងតាំងពីចាប់ដើមសាងសង់កីឡដ្ឋានសន្តាគារផ្លូវថ្នល់អាកាសយានដ្ឋាននិងប្រព័ន្ធដឹកជញ្ជូនសាធារណៈជាដើមគ្រាន់តែការអះអាងជាច្រើនថាមានអ្នកស្លាប់ខ្ទង់ពាន់អ្នកឯណោះបើយើងក្រឡេកទៅមើលការចុះផ្សាយដោយគេហទំព័រល្បីៗដូចជា Forbes ហើយនិង Business Insider បានបញ្ជាក់ថាកាតាចំណាយថវិកាប្រមាណ$229,000អាមេរិកគឺជាទំហំនៃការប៉ាន់ស្មានដែលបានចំណាយនៅក្នុងការរៀបចំព្រឹត្តិការណ៍ FIFA World Cup 2022លើកនេះដែលទំហំទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់នេះរួមបញ្ចូលទៅលើការសាងសង់កីឡដ្ឋានបាល់ទាត់ថ្មីៗចំនួន7កន្លែងការសាងសង់រទេះភ្លើងមេត្រូដែលភ្ជាប់ពីកីឡដ្ឋានបាល់ទាត់នីមួយៗការសាងសង់អាកាសយានដ្ឋានមន្ទីរពេទ្យស្ថានគារនិងផ្សារទំនើបហើយក៏សូមជម្រាបជូនផងដែរថាបើប្រៀបធៀបនឹងទឹកប្រាក់ដែលម្ចាស់ផ្ទះរុស្ស៊ីរៀបចំការពីឆ្នាំ2018គឺចំណាយត្រឹមតែ $116,600តែប៉ុណ្ណោះសូមអរគុណសម្រាប់ការទស្សនាហើយសូមកុំភ្លេចចុច Join Telegram Channel របស់ Sport Talk ដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗប្រចាំថ្ងៃសូមអរគុណ